មនុស្សភាគច្រើនគិតថាបើខ្ញុំរកលុយបានច្រើនជាងនេះខ្ញុំនឹងគ្មានបំណុលតែការពិតនោះគឺបញ្ហាមិនមែននៅលើចំនួនលុយនោះទេបញ្ហានៅលើរបៀបគិតរបស់អ្នកអំពីលុយថ្ងៃនេះខ្ញុំចង់និយាយអំពីរឿងមួយដែលមនុស្សភាគច្រើនមើលរំលងតែវាគឺជាចំណុចសំខាន់បំផុតក្នុងការដោះស្រាយចេញពីបំណុលបងប្អូនដឹងទេថាមនុស្សពីរនាក់អាចរកលុយបានប៉ុនគ្នារស់នៅកន្លែងដូចគ្នាប៉ុន្តែម្នាក់ជាប់បំណុលរហូតម្នាក់ទៀតរស់នៅដោយមានសេរីភាពចេញពីបំណុលហេតុអីបានជាយើងនិយាយថាការចាក់ចេញពីបំណុលមិនពឹងផ្អែកទៅលើលុយតែគឺវាពឹងផ្អែកទៅលើគំនិតថ្ងៃនេះយើងមិនមកនិយាយអំពីរបៀបផ្សងបំណុលនោះទេតែយើងនឹងនិយាយអំពីផ្នត់គំនិតនៅពីក្រោយការសម្រេចចិត្តរបៀបគិតដែលបង្កើតជីវិតហិរញ្ញវត្ថុឲ្យបានល្អសូមលោកអ្នកបងប្អូនចំណាយពេលស្ដាប់ដោយយកចិត្តទុកដាក់ព្រោះវីដេអូនេះអាចនឹងផ្លាស់ប្ដូររបៀបគិតរបស់លោកអ្នកអំពីលុយជារៀងរហូតឥឡូវនេះយើងនឹងស្វែងយល់អំពីគំនិតអ្នកដែលជាប់បំណុលលោកអ្នកបងប្អូនហើយនឹងខ្ញុំដែលកំពុងតែជាប់បំណុលតើយើងតែងតែគិតបែបណាយើងនឹងសិក្សាស្វែងយល់ជាមួយគ្នាទៅលើ4ចំណុចទី1អ្នកជាប់បំណុលតែងតែគិតថាខ្ញុំត្រូវខ្ចីលុយគេសិនទើបអាចរស់បាននេះគឺជាគំនិតដែលគ្រោះថ្នាក់បំផុតមិនមែនព្រោះតែខ្ចីតែព្រោះតែខ្ចីដោយគ្មានផែនការមនុស្សដែលគិតបែបនេះតែងតែដោះស្រាយបញ្ហាដោយយកបញ្ហាថ្មីមកគ្របលើបញ្ហាចាស់ថ្ងៃនេះខ្វះខាតត្រូវតែខ្ចីខែក្រោយខ្វះខាតខ្ចីថ្មីថែមទៀតបន្តិចម្ដងបន្តិចម្ដងការខ្ចីក្លាយទៅជាទម្លាប់មិនមែនជាជម្រើសសម្រាប់គេទៀតទេចំណុចទី2ចំណាយឥឡូវចាំសងតាមក្រោយផ្នត់គំនិតឬក៏ការគិតដែលនាំឲ្យធ្លាក់ចូលទៅក្នុងអន្ទាក់បំណុលគឺស្រឡាញ់អារម្មណ៍ល្អនៅថ្ងៃនេះហើយទុកការឈឺចាប់នៅថ្ងៃស្អែកប្រើប្រាស់កាតឥណទានបងរំលោះទិញអ្វីដែលមិនទាន់ចាំបាច់ពេលទិញនាំឲ្យសប្បាយពេលសងស្ទើរតែដាច់ខ្យល់បញ្ហាគឺពេលដែលយើងចំណាយនាពេលបច្ចុប្បន្ននេះយើងអត់ឃើញលុយចេញពីហៅប៉ៅយើងមែនប៉ុន្តែលុយទាំងនោះគឺជាលុយអនាគតរបស់យើងដែលយើងបានបង់រំលោះមុនដែលយើងបានខ្ចីគេមកមុនទាំងដែលយើងមិនទាន់មានលទ្ធភាពគ្រប់គ្រាន់នៅឡើយនាពេលនេះចំណុចទី3ខែបន្ទាប់នឹងប្រសើរជាងនេះនេះគឺជាគំនិតដែលលួចលើកទឹកចិត្តខ្លួនឯងកុំឲ្យបារម្ភកុំឲ្យភ័យផ្នត់គំនិតនៃអន្ទាក់បំណុលតែងតែសង្ឃឹមជានិច្ចតែមិនរៀបចំផែនការសង្ឃឹមថាប្រាក់ខែនឹងកើនសង្ឃឹមថាអាជីវកម្មនឹងប្រសើរឡើងសង្ឃឹមថាបំណុលនឹងតិចជាងមុនប៉ុន្តែបំណុលមិនអាចថយចុះដោយសារសេចក្តីសង្ឃឹមនោះទេវាអាចថយចុះបានដោយសារសកម្មភាពរបស់យើងតែលោកអ្នកក៏មិនត្រូវអស់សង្ឃឹមដែរហើយក៏មិនត្រូវយកសេចក្តីសង្ឃឹមធ្វើលេសដើម្បីខ្ចីបំណុលថ្មីនោះដែរយើងត្រូវមានផែនការថ្មីជានិច្ចដើម្បីគម្រោងក្នុងការចាត់ចែងថវិការបស់យើងឲ្យបានមានប្រសិទ្ធភាពខ្ពស់ចំណុចទី4គ្រប់គ្នាក៏មានបំណុលដែរនេះគឺជាការលួងលោមខ្លួនឯងដើម្បីរស់នៅជាមួយនឹងបញ្ហាបំណុលបងប្អូនអ្វីដែលគ្រប់គ្នាធ្វើមិនមែនមានន័យថាវាត្រឹមត្រូវទាំងអស់នោះទេមានមនុស្សជាច្រើនរស់នៅដោយគ្មានបំណុលតែពួកគេមិនសូវបង្ហាញព្រោះពួកគេមិនរស់ដើម្បីបង្ហាញឥឡូវនេះយើងនឹងស្វែងយល់អំពីផ្នត់គំនិតនៃការចាក់ចេញពីបំណុលឬសេរីភាពពីបំណុលទី1ខ្ញុំត្រូវរស់នៅដោយមិនឲ្យចំណាយលើសចំណូលអ្នកមានផ្នត់គំនិតបែបសេរីភាពបំណុលពួកគេគិតអំពីការរស់នៅដោយការចំណាយនៅក្រោមចំណូលរបស់ពួកគេមានន័យថាគេរកបានប៉ុន្មានគេនឹងព្យាយាមចំណាយឲ្យក្រោមចំនួនដែលគេរកបានមិនបណ្ដោយឲ្យចំណាយលើសចំណូលឡើយពួកគេមិនសួរថាតើខ្ញុំអាចខ្ចីបានប៉ុន្មាននោះទេតែពួកគេសួរថាខ្ញុំអាចរស់ដោយចំណាយអស់ប៉ុន្មាននៅក្នុងខែនេះពួកគេដឹងថាការកាត់ចំណាយមិនមែនជាការដាក់ទណ្ឌកម្មទេតែគឺជាការការពារអនាគតរបស់ពួកគេទី2រកបានមុនចំណាយតាមក្រោយអ្នកមានសេរីភាពបំណុលមិនចំណាយលុយដែលមិនទាន់ជាលុយរបស់ខ្លួនឡើយពួកគេចូលចិត្តសន្សំមុនបន្ទាប់មកទើបចំណាយនេះមិនមែនជាគន្លឹះសម្រាប់អ្នកដែលចង់ក្លាយជាអ្នកមានទេតែវាគឺជាគន្លឹះសម្រាប់អ្នកដែលចង់ក្លាយជាអ្នកដែលធូរធារជាងមុនចំណុចទី3ខ្ញុំមិនត្រូវការអ្វីទាំងអស់ឥឡូវនេះអ្នកដែលមានផ្នត់គំនិតសេរីភាពបំណុលមិនរត់តាមអារម្មណ៍មិនរត់តាមសង្គមពួកគេអាចនិយាយបានថាមិនទាន់ចាំបាច់រងចាំបានហើយការរងចាំនេះ ជួយសន្សំប្រាក់និងសន្សំសន្តិភាពផ្នែកផ្លូវចិត្តរបស់ពួកគេបានចំណុចទី4សេរីភាពសំខាន់ជាងការបង្ហាញមនុស្សដែលមានសេរីភាពបំណុលមិនចំណាយដើម្បីឲ្យគេឃើញពួកគេចំណាយដើម្បីសន្តិភាពផ្លូវចិត្តរបស់គេមានជម្រើសច្រើននិងមានអនាគតពាក្យមួយបានចែងថាទ្រព្យសម្បត្តិគឺជាអ្វីដែលយើងមើលពុំឃើញដូច្នេះលោកអ្នកបងប្អូនទាំងអស់គ្នាការផ្លាស់ប្ដូរគឺចាប់ផ្ដើមពីគំនិតរបស់យើងបើលោកអ្នកបងប្អូនទាំងអស់គ្នាស្ដាប់មកដល់ចំណុចនេះតើលោកអ្នកបងប្អូនអាចសួរសំណួរខ្លួនឯងមួយបានទេថាថ្ងៃនេះខ្ញុំកំពុងគិតបែបណាព្រោះការចាកចេញពីបំណុលមិនមែនគ្រាន់តែចាប់ផ្ដើមពីចំនួនលុយតែមួយមុខនោះទេតែចាប់ផ្ដើមអំពីផ្នត់គំនិតនៃការគិតអំពីលុយផងដែរបើគំនិតមិនផ្លាស់ប្ដូរសងបំណុលប្រមាណដងក៏នៅតែត្រឡប់មកវិញដដែលសូមចាំពាក្យមួយថាផ្លាស់ប្ដូររបៀបដែលអ្នកគិតអំពីលុយនោះលុយនឹងផ្លាស់ប្ដូរអំពីរបៀបដែលវានឹងប្រព្រឹត្តចំពោះអ្នកប្រសិនបើលោកអ្នកបងប្អូនគិតថាវីដេអូនេះមានប្រយោជន៍និងផ្ដល់ចំណេះដឹងដល់លោកអ្នកបងប្អូនសូមជួយចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតសូមអរគុណសូមជម្រាបលា។